បាទជំរាបសួរដោយសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំមានវីដេអូថ្មីដល់បងប្អូនបាទខ្ញុំមានប្រហុកកញ្ច្រាំជាមួយសាច់ជ្រូកបាទឆាប្រហុកកញ្ច្រាំបាទខ្ញុំហូបនិយាយឡើងមកហូបបានប៉ុណ្ណេះអីបងប្អូនអើយបាយ2ឆ្នាំអីហ៎បាទតោះឡើងអត់ខាតពេលបងប្អូនយើងមកកញ្ច្រាំសាច់ជ្រូកសិនបងប្អូនយកកញ្ច្រាំសាច់ជ្រូកឲ្យម៉ត់ទៅមកចាំយើងដាក់ប្រហុកតាមក្រោយវាស្រួលបងប្អូនឆាប់ម៉ត់បាទហើយប្រហុកនេះយើងហាន់បងប្អូនយើងដុំឲ្យយើងហាន់វាសិនណាយើងហាន់វាចាំយើងកញ្ច្រាំវាតោះនេះប្រហុកយើងយកដាក់ប្រហុកចូលមកបងប្អូនបាទប្រហុកនេះឆ្អឹងទេបងប្អូនចាំយើងកញ្ច្រាំវាម៉ត់តិចមកបាទហើយយើងច្រាំប្រហុកឲ្យវាម៉ត់ជាមួយសាច់ជ្រូកហ្នឹងមកបងប្អូនហើយយើងដាក់គ្រឿងក្រៅតាមក្រោយទៀតបងប្អូនហើយវីដេអូនេះចង់ប្រាប់បងប្អូនថាខ្ញុំភ្លេចដាក់អំពិលបងប្អូនបាទច្រាំដូចភ្លេចដាក់អំពិលចាញ់ខ្ញុំថែមអំពិលតាមក្រោយបងប្អូនពេលខ្ញុំឆាខ្ញុំដាក់អំពិលលេងមួយទឹកបានចាក់ឆាវាតាមក្រោយតែវីដេអូពេលមួយអំពិលក៏បានថតដែរបងប្អូនបាទគាត់ចង់ប្រាប់បងប្អូនថាបងប្អូនច្រាំកុំភ្លេចដាក់អំពិលបងប្អូនដាក់អំពិលហើយឆ្កាត់ក្របវាចេញមកហើយយើងដាក់ច្រាំវាជាមួយប្រហុកហ្នឹងមកបងប្អូនហើយដាក់ខ្ទឹមដាក់ម្ទេសចូលបងប្អូនសពគ្រឿងមកតោះឡើយយើងចាប់ផ្ដើមដាក់ចេងចូលមកហើយស្ករយើងដាក់រាងច្រាបទៅមកបងប្អូនប្រៃប្រហុកប្រៃដែរតាមចំណូលទៅបងប្អូនចិត្តផ្អែមចិត្តប្រៃអីដាក់តាមហ្នឹងទៅអាចភ្លក់មើលបានបងប្អូនបាទមើលតែថាមុំហើយគឺហើយបាទតោះឡើយចាប់ផ្ដើមដាក់ឆាប្រហុកបងប្អូនដាក់ខ្លាញ់ឲ្យក្តៅចឹងមកហើយចាប់ផ្ដើមដាក់ប្រហុកនោះប្រហុកនឹងចូលមកឈៀវហ្មងច្បាប់ផ្លឹងតិចចឹងមកបងប្អូនឆាវាក្រៀមមកចាស់ហៀងតែខ្ញុំប្រើវាតើឥឡូវឆារបស់យើងគឺរួចរាល់បងប្អូនតោះឥឡូវមកចាប់ផ្ដើមភ្លក់មកញ៉ាំទាំងអស់គ្នាបាទ
bài bạch nàng ấy mà người lang mong bảo trông cái ấy chia ra mong bảo đây đậm mặt nó còn khơi mặt đó là chia đây chia không mong bảo mà tôi nói bà ai xạ thôi nó tè bàn thì thôi nghe nghĩ rồi thôi chắc ban nha trong mong bảo đấy người lang ấy bài á được học